trong tình thực thật tình ấy tình hình ấy. Slide.
អានេះឡើងដើរជើងវាលួនជើងឯងជាអាមែនទេនេះទេស្លងផ្លូវតើអានអានដក្រោនហ្នឹងមិនហ្នឹងទៅណាទៀតចង់ចេញអានេះវាលៀមហ្នឹងចេញទៅដើរទៅវាលៀមស្ទីតអានេះទៅណាវិញទៅមកផ្លូវទៀតអញ្ចឹងអោះខាងលើទៅតាឡើងខ្ជិលហើយដើរដល់ខ្ជិលមិនដើរអូអូអាយុដល់សូវមានអ្នកដើរដល់ក្រុមថ្ងៃនេះបានស្រួលដើរតាមផ្លូវសពពីគេគួរស្អាតក្រុមដីអត់មានណាមកទាន់មកញ៉ាំទេនៅព្រឹកពេកខ្យល់ហើយហ្នឹងមានហ្នឹងមានតើនេះហ៎